សូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទប៊ុនលីសូមស្វាগতম មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការ review អំពីទូរស័ព្ទដែលមានឈ្មោះថា Huawei Nova 9 ຈັ່ງມີຕາຕາມດ້ານຢູ່ຂ້ອຍຕັ້ງອັກຄະນີໃຫ້ກະສົມປະກາດປັບບ້ອງບອນພ້ອມໄດ້ຖ້າຂ້ອຍນຶງຖືການຈັບດ້າມດັກ គឺយើងឃើញថាមានទំហំ 6.57 inch ជាមួយនឹង resolution full HD+ ប្រើបច្ចេកវិទ្យា អេក្រង់ OLED ដូចខ្ញុំបានចេញពីខាងលើអមមិនអញ្ចឹងហើយវាក៏ 120 Hz ផងដែរបាទអញ្ចឹង អេក្រង់ វាល្អដូចគេដូចឯងដែរបងប្អូនណាកោងតិចតិចហ្នឹងទៅអញ្ចឹងវាពិតជាមានអារម្មណ៍ថាអេមចាប់កាន់ទៅពិតជាល្អមែនទែនទៅលើការ design របស់វា
ក៏ដូចជាផ្នែកអេក្រង់របស់ Huawei Nova 9 មួយនេះយើងអាចធ្វើការប្រើ SIM 2បានហើយវាក៏ support ត្រឹមតែបច្ចេកវិទ្យា 4G តែប៉ុណ្ណោះយើងអត់មាន 5G ដូចគេទេប៉ុន្តែ not a big deal right មិនសូវសំខាន់អីហ្មងទេ 5G នេះនោះបើអញ្ចឹងសក់ខ្មែរយើងមិនដឹងពេលណា 5G ទលំទលីកុំថាឡើយសក់ខ្មែរទៅបីប្រទេសជឿនលឿនមួយចំនួនមិនដឹង 5G នៅណាផងអញ្ចឹងប្រើត្រឹម 4G នឹងឲ្យដើរលឿនសិនទៅបានហើយអញ្ចឹងវា 4G ប៉ុន្តែ SIM 2ចំពោះផ្នែកកាមេរ៉ារបស់ Huawei Nova 9មួយនេះមាន4គ្រាប់នៅខាងក្រោយដោយលែនកូនពវិននៅខាងលើនេះមានទំហំ50 megapixel ជាមួយនឹងកម្រិត aperture f1.9 ហើយលែនទី2មានទំហំ8 megapixel ជាលែនសម្រាប់ធ្វើការថតប្លង់ទលាយឬក៏ ultra wide angle lens ហើយក្រៅពីនឹងទៀតគឺជាលែនអត់ចោលអត់ចែមទេមានលែនកាត់ portrait 1ក៏ដូចជាលែនថត macro 1ផងដែរបាទអញ្ចឹងយើងបាច់រាប់ចូលទេបាទអញ្ចឹងរាប់តា2នឹងបានហើយ8 megapixel និង50 megapixel f1.9 នេះបានហើយបើអញ្ចឹងទៅលើការផលិតរូបភាពខ្ញុំឃើញថាវាធ្វើបានល្អគួរសមបងប្អូនទាំងអស់គ្នាបាទទាំងការឲ្យ detail ក៏ដោយទាំង color ក៏ដោយបាទអញ្ចឹងវាមិនអន់អីណាស់ណាទេប៉ុន្តែវាក៏មិនអស់ចាស់អីដែរបាទអញ្ចឹងមកល្មមនិយាយទៅมันទទួលយកបានទៅលើផ្នែកកាមេរ៉ារបស់វាថតរូបទៅស្អាតថត portrait ក៏មានថត 4K ក៏បានដូចគេដែរហើយផ្នែកខាងមុខរបស់ Huawei Nova 9មួយនេះយើងឃើញថាមានទំហំ32 megapixel ណោះលើកាមេរ៉ាខាងមុខពួកវាថត selfie បានស្អាតសម្រាប់ selfie lover ណាអ្នកចូលចិត្តថត selfie នេះបងប្អូនទាំងអស់គ្នា Huawei Nova 9នេះតែម្ដងបាទអញ្ចឹង skin tone វាក៏ស្អាត color ក៏ស្អាតហើយ detail ហ្នឹងគឺច្រើនណាសាច់មុខយើងគឺសម្បូរមែនទែនយើងហៅថា detail ណា32 megapixel pixel ថត selfie បានស្អាតមែនទែនចេញពី Huawei Nova 9មួយនេះបងប្អូនចូលចិត្ត selfie ដូចខ្ញុំបានយ៉ាងចឹងទិញវាប្រើទៅប៉ុន្តែគាត់ថាខ្ញុំពិបាកអីក៏មិនដែរវារៀងថ្លៃហើយអត់មាន Google service ទៀតបើសិនវាស្ទើរអញ្ចឹងណាហើយបើសិនជាបងប្អូនជា Huawei fan ទៅហើយបាទអញ្ចឹងយើងពិតជាមិនអាចរារាំងបងប្អូនទាំងអស់គ្នាបានទេចំពោះប្រព័ន្ធសំឡេងពវាមាន speaker តែមួយគ្រាប់តែប៉ុណ្ណោះបាទអញ្ចឹងវាមិនសូវល្អទេទៅលើផ្នែក sound system ពវាបាទអញ្ចឹងសំឡេងពវាហ្នឹងវាមិនបាន stereo វាមិនបានលាន់ល្អវាមិនបានបាសល្អដោយតំណាង flagship ទេបាទអញ្ចឹងវារៀងអន់មែនទែនទៅលើ speaker ពវាហើយចំណុចខ្លាំងចុងក្រោយខ្ញុំចង់និយាយពីថ្មពវាបាទអញ្ចឹងវាស័ក66 watt ស័កលឿនមែនទែនខ្ញុំសូមសរសើរបងប្អូនណាហើយកាន់ថ្មខ្ញុំមិនដឹងមិនទេខ្ញុំមិនចេះតែសរសើរ Huawei បងប្អូនណា EMUI គឺ optimize ល្អមែនទែនថ្មពវាខ្ញុំបានប្រើវាមួយយប់ដូចមិញនេះដូចថាថ្មសល់ 10% យើងអត់ស័កណាបាទអញ្ចឹងស្អែកឡើងក៏សល់បាក់ដូចជា 8-9% ដែរអញ្ចឹងមកយប់ហ្នឹងស្រក់តែ 2% 3% តែប៉ុណ្ណោះអញ្ចឹងវាកាន់ថ្មបានល្អវាសាក់បានលឿនហើយទំហំថ្មពវាហ្នឹងគឺមានទំហំ4300 mAh ហើយសាក់ជាមួយនឹង66 W ដូចខ្ញុំបានចេះមិនចឹងបាទអញ្ចឹងថ្មវាកាន់បានល្អមែនទែនហើយការ optimize ហ្នឹងក៏ល្អដែរធ្វើការ optimize ហ្នឹងឲ្យថ្មកាន់បានល្អនោះហើយសាក់ក៏ល្អចង់និយាយអញ្ចឹងណាសាក់ក៏លឿន optimize បានល្អប្រើបានយូរបាទអញ្ចឹងថ្មវាបានល្អបងប្អូនអរគុណហើយសេវាវាខ្លាំងណាបងប្អូនចង់ទិញទូរស័ព្ទសេវាខ្លាំងអីទិញទូរស័ព្ទចិនទៅនៅខ្មែរយើងទៅតាមជនបទអញ្ចឹងទៅ iPhone ដាច់សេវាភឹងសមកម្មទូរស័ព្ទចិនពេញបឹបប៉ុន្តែអានឹងរឿងប៉ុតមិននិយាយលេងសើចទេណាបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយជាចុងក្រោយដូចខ្ញុំបាននិយាយមិនអញ្ចឹងខ្ញុំ give away Poco F3 មួយគ្រាប់ជូនមិត្តយើងទាំងអស់គ្នាបើសិនជាបងប្អូនចង់ឈ្នះចង់បានវាបានជា complete ធ្វើអ្វីដែលខ្ញុំបានរៀបរាប់ពីខាងលើមិញនេះ subscribe ទៅកាន់ YouTube channel Mrbunlee ទាំងពីរបាទមាន Mrbunlee podcaster KA ក៏ដូចជា channel នេះជាដើមឬក៏ហ្នឹងហើយមិនឬក៏ទេហើយមួយទៀតហ្នឹងគឺចូល follow pageMrbunlee នៅលើ Facebook ផងដែរដាក់ comment #Mrbunlee ប៉ុណ្ណឹងបានហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការដាក់ giveaway ខ្ញុំធ្វើការ click ចាប់ជាលក្ខណៈ comment អ្នក comment ច្រើនជាងគេប្រហែលជាមានឱកាសឈ្នះអូខេអរគុណណាសុខសប្បាយទាំងអស់គ្នាហើយសំណាងល្អទាំងអស់គ្នាបាទអញ្ចឹងទូរស័ព្ទកំពុងរង់ចាំបងប្អូន Poco F3 នេះណាថ្មីចេះ bye byeហើយនេះគឺជាកាមេរ៉ាខាងមុខរបស់Nova 9បាទអញ្ចឹង vlog ល្ងាចបន្តិចខ្ញុំរត់ហាត់ប្រាណលេងណាបាទអត់សូវមានពន្លឺទេបងប្អូនឃើញថា detail វាល្អថត 4K នៅខាងមុខហើយ skin tone ក៏ល្អដែរលំនឹងវាក៏ឃើញថាល្អដែរបាទបាទខ្ញុំគិតថា 4K ខាងមុខវាល្អដែរលំនឹងវាល្អColor ក៏ល្អដែរប៉ុន្តែគាត់ថាវាគៀកបន្តិចណាយើង vlog ទៅអត់សូវល្អគាត់ថាគៀកពេកតែគុណភាពអត់អីទេល្អបងប្អូនយើង